ព្រះបាទស៊ីសវត្តបានឡើងគ្រងរាជនៅពេលដែលព្រះអង្គមានវ័យចំណាស់បន្តិចទៅហើយនៅឆ្នាំ1964វិលីដែលព្រះបាទស៊ីសវត្តឡើងគ្រងរាជនោះព្រះអង្គមានព្រះជន្មាយុ 69 ព្រះវស្សាព្រះសុខភាពរបស់ព្រះអង្គបានថមថយចុះតាំងពីឆ្នាំ 1906ដល់8មកម្លេះព្រះអង្គបានបន្ទុកបណ្ដាការងាររាជការមួយភាគធំទៅឲ្យព្រះរាជបុត្ររបស់ព្រះអង្គព្រះបាទស៊ីសវត្តមុនីវង្សទោះជាយ៉ាងនេះក្តី ក៏ព្រះបាទស៊ីសវត្តមិនលះបង់ព្រះរាជកិច្ចគ្រប់គ្រងរាជាណាចក្រទាំងស្រុងនៅឡើយទេនៅឆ្នាំ1906មកភៃមួយនោះព្រះអង្គទ្រង់យាងធ្វើព្រះរាជទេសនកិច្ចនៅតាមខេត្តខណ្ឌខ្លះៗនៃរាជាណាចក្រដែលអមដំណើរដោយមន្ត្រីជាន់ខ្ពស់បារាំងម្នាក់ឈ្មោះម៉ាកឆាលជូហ្វព្រះបាទស៊ីសវត្តទ្រង់ទទួលបានការគាំទ្រពីសំណាក់ប្រជារាស្រ្តរបស់ព្រះអង្គណាស់ជារៀងរាល់ឆ្នាំនៅក្នុងពិធីបុណ្យចម្រើនព្រះជន្មរបស់ព
ព្រះបរមរាជវាំងក្រុងភ្នំពេញដែលជាពិធីមួយប្រមូលផ្ដុំមនុស្សម្នាពីគ្រប់ទិសទីមកចូលរួមទេសនានិងថ្វាយព្រះពរដល់ព្រះអង្គផងលោកចនធូលីបានអះអាងថាកម្រិតនៃការគោរពស្មោះស្ម័គ្ររបស់ប្រជារាស្ត្រខ្មែរចំពោះព្រះបាទស៊ីសុវត្ថិអាចវាស់ស្ទង់បានដោយឈរនៅលើហេតុផលថានៅពេលដែលវងមហាជនសម្រុកចូលទៅក្នុងបរិវេណព្រះបរមរាជវាំង ដើម្បីចូលរួមក្នុងពិធីបុណ្យខួបចម្រើនព្រះជន្មរបស់ព្រះអង្គម្ដងគេមិនដែលចាត់ឲ្យមានភ្នាក់ងារសន្តិសុខឬប៉ូលីសរៀបចំសណ្ដាប់ធ្នាប់អ្វីទេមន្ត្រីបារាំងដែលធ្លាប់តែគ្រប់គ្រងព្រះអង្គតាំងតែពីព្រះអង្គមិនទាន់ឡើងគ្រងរាជមកម្លេះនោះក៏នៅតែគ្រប់គ្រងព្រះអង្គពេញមួយរាជដែលព្រះអង្គគ្រប់គ្រងរាជាណាចក្រកម្ពុជាដែរចំណែកព្រះបាទស៊ីសុវត្ថិវិញធ្វើត្បិតតែព្រះអង្គមានការបំពេញចិត្តនឹងមន្ត្រីប
ជារួមព្រះអង្គមានព្រះទ័យស្មោះស្ម័គ្រនឹងបារាំងជាដរាបនៅក្នុងខួបចម្រើនព្រះជន្មគម្រប់84ព្រះវស្សារបស់ព្រះអង្គនៅក្នុងឆ្នាំ1623មកភ័យបីជាឧទាហរណ៍ស្រាប់ក្នុងសន្ទរកថាតបទៅលោកទេសាធិបាជាន់ខ្ពស់ព្រះអង្គបានលើកសរសើរបារាំងថាបានបំពេញភារកិច្ចជាអាណាព្យាបាលលើប្រទេសកម្ពុជាបានល្អអស្ចារ្យ ព្រះអង្គក៏ទ្រង់បានប្រកាសបន្ថែមថាបារាំងបាននាំមកជូនប្រទេសកម្ពុជានៅភាពរុងរឿងជាអមតៈមួយមន្ត្រីបារាំងដែលបំពេញការងារនៅប្រទេសកម្ពុជាជាមួយព្រះបាទស៊ីសវត្តបានធ្វើការប្រមាល់ទុកក្រោយពិធីបុណ្យចម្រើនព្រះជន្មគម្រប់84ព្រះវស្សារបស់ព្រះអង្គនៅឆ្នាំ1623នោះថាព្រះអង្គអាចនឹងសោយទីវង្គតនៅឆ្នាំនោះ បារាំងមានការខ្វល់ខ្វាយក្នុងការរំពឹងរកសត្រាអង្គណាម្នាក់ដែលបារាំងអាចទុកចិត្តបានដើម្បីដាក់ឲ្យគ្រងរាជបន្ទាប់ពីព្រះបាទស៊ីសវត្តកាលពីដើមទសវត្សឆ្នាំ1600បារាំងបានលើកព្រះបាទស៊ីសវត្សឲ្យឡើងគ្រងរាជជំនួសព្រះបាទនរោត្តមដោយបារាំងយល់ថាព្រះបាទស៊ីសវត្សមានព្រះទ័យស្មោះស្ម័គ្រនឹងខ្លួនជាងបុត្រាទាំងឡាយរបស់ព្រះបាទនរោត្តមបើតាមលោកJohn Tulley បារាំងមានការប្រុងប្រយ័ត្នណាស់ក្នុងការរើសក្សត្រាស្នងរាជបន្តនេះលោកថានីដំណាក់កាលនោះមានក្រុមបីជាសំខាន់ដែលបារាំងត្រូវយកចិត្តទុកដាក់ទៅលើក្នុងការជ្រើសរើសក្សត្រាស្នងរាជនេះក្រុមទី1គឺជាក្រុមខ្សែស៊ីសវត្តដែលដឹកនាំដោយព្រះរាជបុត្រារបស់ព្រះបាទស៊ីសវត្តគឺព្រះអង្គម្ចាស់មុនីវង្សក្រុមទី2គឺក្រុមខ្សែនរោត្តមដែលគ្រប់គ្រងចង់ឲ្យព្រះអង្គម្ចាស់ផានុវង្សឬព្រះអង្គម្ចាស់សុថារ័ត្នបានឡើងគ្រងរាជ នឹងក្រុមទី3មិនមែនជាក្រុមខ្សែស៊ីសវត្តឬនរោត្តមទេតែជាក្រុមមួយដែលមានការភ័យខ្លាចក្រែងប្រទេសកម្ពុជាខ្លាចទៅជាអាណាខេត្តមួយរបស់បារាំងក្រោយពេលដែលព្រះបាទស៊ីសវត្សសោយទីវង្គតទៅព្រះបាទស៊ីសវត្សផ្ទាល់ទ្រង់មានបំណងជ្រើសរើសព្រះអង្គម្ចាស់មុនីវង្សឲ្យឡើងស្នងរាជបន្តពីព្រះអង្គហើយដូច្នេះហើយបានជានៅឆ្នាំ1627 ព្រះអង្គទ្រង់ប្រទានគោរមងារថ្វាយព្រះអង្គម្ចាស់មុនីវង្សជាព្រះកែវវាគឺជាមុខតំណែងខ្ពស់មួយបន្ទាប់ពីព្រះមហាក្សត្រទោះជាយ៉ាងណាក៏ដោយបារាំងគឺជាអ្នកសម្រេចចុងក្រោយបំផុតក្នុងបញ្ហាជ្រើសរើសអ្នកស្នងរាជបន្តនេះបារាំងនៅមានបេក្ខជនពីរនាក់ទៀតដែលត្រូវពិចារណាទី1គឺព្រះអង្គម្ចាស់សុថារ័ត្នពីខាងខ្សែនរោត្តមដែលបារាំងចាត់ទុកថាទ្រង់មានព្រះប្រាជ្ញាវៃឆ្លាតនិងមានទំនាក់ទំនងល្អជាមួយមន្ត្រីប
ដែលត្រង់ធ្លាប់កាន់តំណែងជារដ្ឋមន្ត្រីហើយមានបទពិសោធន៍ច្រើនក្នុងការងារប៉ុន្តែមានមន្ត្រីបារាំងខ្លះៗមិនចូលចិត្តជាមួយនឹងព្រះអង្គ
លោកសាស្ត្រាចារ្យមីលធុនអូស្បូនបានកត់សម្គាល់ថាមកដល់6ឆ្នាំមុនការជួលសោយទីវង្គត់នៃព្រះបាទស៊ីសុវត្ថិហើយបារាំងនៅតែគ្រងលើព្រះអង្គម្ចាស់សុថារ័តឲ្យឡើងគ្រងរាជ្យបារាំងទើបតែនឹងងាកមករកព្រះអង្គម្ចាស់មុនីវង្សនៅពេលក្រោយវិញដោយឈរនៅលើហេតុផលថាព្រះអង្គទ្រង់បានកែប្រែឥរិយាបថចំពោះបារាំងហើយថែមទាំងចេះភាសាបារាំងយ៉ាងស្ទាត់ជំនាញទៀតផង នៅចុងខែកក្កដាឆ្នាំ1977ព្រះបាទស៊ីសុវត្ថិទ្រង់មានរោគាពាធជាទម្ងន់រួចនៅវេលាម៉ោង5រសៀលនៃថ្ងៃទី9ខែសីហានៃឆ្នាំម្ដដែលនោះព្រះអង្គក៏ទ្រង់ជួលទីវង្គតទៅបន្ទាប់ពីនោះក្រុមប្រឹក្សារាជសម្បត្តិក៏បានជ្រើសតាំងព្រះអង្គម្ចាស់មុនីវង្សឲ្យឡើងសោយរាជបន្តតាមការគ្រោងទុករបស់បារាំង